អាចខមមិនតាមខមមិនបានបាទចង់បានអីគឺបានរមៃបងប្រុសឲ្យទាំងអស់បាទបានរមៃបងប្រុសបានរមៃខ្លាខ្មុំក្រោមដើមថ្នោតជួយបងប្អូនបានទាំងអស់ភ្លើមន់នេះបងទុកសែនបានរមៃបងប្រុសរ៉ៃឈួតទេបានរមៃបងប្រុសគេម៉ែភុងដេកឈឺទេហ៎បើសិនជាម៉ែឈឺយកដាក់បន្ទប់ទឹកហើយយើងយកតាតុកតាខ្លាខ្មុំទិញ2500មកយើងអត់ធុកបិទសៃយើងអត់គាត់បន្តិចគាត់នឹងឈឺយើងខមមិនម្នាក់មួយខមមិនអីក៏បានដែរឲ្យតែខមមិនចង់បានអីគឺបានទាំងអស់សំខាន់ឲ្យ share 5ដងជំរោះស៊ីមានបានបាយបងឲ្យគេបងឲ្យបងឆាប់ជោគជ័យហើយណៃឆាប់មានកូនម៉ែយើងអូយម៉ែយើងមកដាក់ក្នុងបន្ទប់ទឹកហើយញ៉ៃច្រើនម៉េចម៉ែយើងគេស្លាប់ក្នុងបន្ទប់ទឹកម៉ែស្លាប់កាន់តែអស្ចារ្យរាល់ការបញ្ជាទិញទំនិញពីហាងអនឡាញម៉ាត់ក្នុងកម្មវិធី L192 លោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ$3ភ្លាមរាល់ការចំណាយចាប់ពី$30ឡើងទៅតែគ្រាន់តែប្រើប្រូម៉ូកូដ onlinemart03 ឈុំអត់នឹងនិយាយទៅ L192 នឹងឡើយមកហ្វេនកាប់មកមកតែទោះយើងនៅតំបន់ជួយក្រុងតែបើយើងនៅជួយក្រុងដែរក៏គឺមាន delivery ដែរនេះសំខាន់អីគេ L192 ឥឡូវមានប្រូម៉ូសិនថ្មីវិញនេះអូទិញអវ៉ាន់តាម FM192 តាមរយៈ online mart អឺទិញអវ៉ាន់ចាប់ពី$30ឡើងទៅបានបញ្ចុះតម្លៃរហូតដល់$3ជុំអញ្ចឹងវាមិនចំណេញតែប្រហែលលក្ខខណ្ឌគេម្បាមើលទៅលក្ខខណ្ឌគ្រាន់តែប្រើប្រូម៉ូតកូដ online mart 03អញហើយគ្រាន់ទិញអវ៉ាន់ហើយគ្រាន់ដាក់ប្រូម៉ូតកូដហ្នឹងបានលុយមកវិញហ្មង$30ហ្នឹងដឹងទិញអវ៉ាន់បានប្រមាណបានច្រើនណាស់តែបាន$3ត្រឡប់មកវិញទៀតអញ្ចឹងបើយក$3ទិញអវ៉ាន់ទៀតវាមិនឡយនិយាយទៅ app នឹងស្រុកខ្មែរនឹងឡយហ្មងជាជាផ្សេង FM102 ហ្នឹងកប់សេរីហ្មងប៉ុន្តែធ្វើមិនបានបានលុយគេអ្នកមានលុយគេស្រួលតែញហ្មងបើគេអ្នកមានលុយគេដាក់វឹបបានវឹបបានហ្មងហើយបាន$3ក៏មកវិញទៀតតែបើយើងមានលុយនឹងធ្វើមិនវិញអាឡូវហ្នឹងវាគ្មានអីស្រួលជាងបោកគេបើយើងប្រើវិធីសាស្ត្រកាន់តែច្រើនបោកកាន់តែស្រួលអញ្ចឹងជាងបោកមនុស្សណាដែលឆោតឆោតអើអើធ្វើចឹងហ្មងអាឡាញផុំផលឲ្យផ្អើសុខសុខភូមិចឹងមើលនេះបងប្អូនទាំងអស់គ្នាបាទខ្ញុំមកចង់និយាយពីបានរមៃបងប្រុសហ្នឹងហើយនិយាយទៅគឺដើមថ្នោតនេះគឺដើមថ្នោតនេះរាល់ដងគឺនៅក្នុងស្រុកយើងដើមថ្នោតកពុះកពុះនោះកពុះពុះមេឃតែដើមថ្នោតនេះគឺទៀបខ្ញុំទៀតហ្នឹងហើយហើយខ្ញុំអង្គុយរាល់ដងនេះគឺខ្ញុំតែតែអង្គុយសមាធិនៅក្រោមដើមហ្នឹងបាទខ្ញុំលេងទៅដើម្បីអីព្រោះខ្ញុំបានប្រឡងខ្ញុំបានតាក់ទងជាមួយប្រឡងខ្លាប្រឡងតោអញ្ចឹងខ្ញុំគឺខ្ញុំតែនឹងអង្គុយក្រោមដើមថ្នោតហ្នឹងអង្គុយសមាធិពេលខ្ញុំអង្គុយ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 លេងបានរមៃខ្លាខ្មុំឲ្យបានរមៃបងប្រុសធ្លាក់មកខ្ញុំញញដាក់ដាក់ខ្ញុំបងប្អូនអរគ្នាមើលបាទបាទបាទអូបាទឡាយបាទ100អ្នកជាងឲ្យបាទហ្នឹងហើយ share ម្នាក់មើលបងប្អូនអរគ្នាបងប្អូនអរគ្នាអាចខមមិនតាមខមមិនបានបាទចង់បានអីគឺបានរមៃបងប្រុសឲ្យទាំងអស់បាទបានរមៃខ្លាខ្មុំបានរមៃបងប្រុសបាទបាទរមៃបងប្រុសបាទរមៃខ្លាខ្មុំក្រោមដើមថ្នោតជួយបងប្អូនបានទាំងអស់ខ្ញុំអត់និយាយមែនខ្ញុំអត់និយាយមែនតើខ្ញុំអត់និយាយលេងទេនិយាយមែនតើហើយដាក់លក្ខខណ្ឌទៀតតើតាម្នាក់បាន5ដងបានខមមិនបានជោគជ័យបាទនិយាយពីបាទរមៃបងប្រុសនេះបាទឥឡូវនេះគឺថាខ្លាខ្មុំហើយជាមួយបានរមៃបងប្រុសនេះមកឲ្យញ៉ាំអីទីនេះគឺគាត់ខឹងហីហេតុអីបានជាបានរមៃទាំងអស់នឹងខឹងគឺដោយសារអីគឺដោយសារគាត់បានញ៉ាំអីគាត់បានហូបអីគាត់មានលុយចាយយើងក៏គាត់ខឹងបាទជួយខ្ញុំចង់ប្រាប់បងប្អូនដល់ហើយថាយើងខមមិនម្នាក់មួយខមមិនអីក៏បានដែរឲ្យតែខមមិនចង់បានអីគឺបានទាំងអស់សំខាន់ឲ្យ share 5ដងបាទហើយអ្នកដែលចង់បានផ្ទះ3ចង់បានអីប្រពន្ធ5បាទចង់បានកូន2បាទចង់បានហាងលោកដាច់អាចមកសុំផ្សោះបានសាយនៅផ្លូវមន់2-3មកបាទ
ឺដឹងតែបាទមិនបងប្រុសជួយលើកតម្កើងម្ដងបាទខ្ញុំមិនចង់ថាខ្ញុំធ្វើនេះខ្ញុំមិនផុសផុលខ្ញុំមានរឿងការពិតបាទខ្ញុំអង្គុយក្រោមដើមស្រោតនេះភ្លៀងភ្លៀងមួយមេធំមកបាទធ្លាក់ខ្លាខ្ញុំមកមួយអត់អីទេខ្ញុំថាអូអត់អីជារឿងធម្មតាដល់ពេលចុងក្រោយធ្លាក់បាទរមៃបាសសក់បងប្រុសនេះមកនេះគាត់អង្គុយញុំធ្វើខួយនេះខ្ញុំភ័យខ្ញុំភ័យដល់ពេលខ្ញុំសមាធិបន្តទៀតបាទរមៃបងប្រុសមកសឹកខ្ញុំថាត្រូវការបងប្អូនទាំងអស់គ្នាមកសែនហើយបងប្អូនអស់ជាឡាយម្នាក់មួយទៅគាត់ឈប់ខឹងបាទបាទរមៃនេះគឺបាទរមៃក្រោមដើមស្នោតបាទរមៃបងប្រុសចិញ្ចឹមខ្លាខ្មុំតូចបាទអញ្ចឹងអាចមកបានណាបាទអរគុណបាយបាយអូអញខំនិយាយប៉ុណ្្នឹងហើយបើថាអត់មានយកមកសែនអត់មានយកលុយឲ្យទៅចាប់បាទអើយរោស៊ីផ្លូវនឹងវាស្រួលដើមបកប្រាស់គឺចឹងវាស្រួលបើទៅខំធ្វើសំណងខំអឺឡើងដងថ្នោតឡើងអីវាបានលុយមិនវាហត់ធ្វើចឹងមិនស្រួលអើញបើក7ទៀតតោះឡើងលើបងបាយកាន់ផ្លូវមន់ហើយអូអាមួយផ្លូវមន់ហ្នឹងបងຕົកសែនសែនស្អីគេចាប់បាត់ទៅហើយណែបងគាត់ទៅប្រាប់ផ្លូវមន់នេះបងຕົកសែនបារមីបងប្រុសរ៉ៃឈូទេបារមីបងប្រុសគេម៉ែភុងដេកឈឺទេហ៎ម៉ែគាត់ឈឺក៏នឹងតែឈឺហើយថ្ងៃមិញបងឃើញអាភីត្រូឡាយតុក្កតាខ្លាខ្មុំធ្លាក់ពីលើដើមជុំមកពីហើយវាប្រាប់ថាបារមីបន់អីបាននឹងណាអូនឯងអត់កូនមិនបានកូនអេបារមីឯងសំខាន់ឥឡូវភ្ញៀវចូលពេញផ្ទះលក់សិនទៅចាប់ពីថ្ងៃហ្នឹងទៅបិទហាងទាំងអស់ពួកអាដែងបិទហាងបាច់លក់បាច់ដូរទិញផ្លូវមន់20 30 40មកទុកខ្សែនៅលើទៀតភ្ញៀវឥឡូវចូលពេញផ្ទះហើយមិនបិទហាងអីគេឥឡូវយើងលក់សិនទៅបើឯងគិតថាបារមីបងប្រុសស្អីហ្នឹងហើយប្រងបិទហាងចោលភ្ញៀវមែនបុគ្គលិករត់មិនទាន់បារមីខ្លាខ្មុំបកប្រែមកអង់គ្លេសគេថាអេតញ្ញាអេណូប៉ក់ប៉ក់ត្រីតមេកូបារមីបងប្រុសចាប់ពីថ្ងៃហ្នឹងទៅបាច់រស់ស៊ីទាំងអស់បិទហាងបិទអីឥឡូវហ្នឹងអាម៉ែអីបិទហាងអស់បិទទទួលអាណាចូលមកស៊ីបាច់មិនលក់ឲ្យមកឡើយជួនម៉ែឯងទៅក៏បានដែរតែជួនម៉ែទៅប៉ែសិនអូនឯងដូចជាសាំដល់ហើយបើសិនជាម៉ែឈឺយកដាក់បន្ទប់ទឹកហើយយើងយកតាតុក្កតាខ្លាខ្មុំទិញ2500មកយើងអត់ធុបបិទសៃយើងអត់គាត់បន្តិចគាត់នឹងជាឥឡូវជួនអត់អនឡាញក៏ថាលើកប្រខាន់មកវាយបងខ្លាចមែនហុសគ្មានព្រឺអីទេអនឡាញឃើញអត់អនឡាញមិនជឿបងឥឡូវបាទរមៃបងប្រុសចូលកាច់ហ្នឹងអូលោកតាលោកយាយយាយជួយប្រពន្ធខ្ញុំវាមកដូចដើមវិញមកបាទរមៃបងប្រុសអើយមែនមុខម៉ែអញទេបើសិនជាមិនទៅសាច់អញសាច់ម្នាក់ឯងក៏បានដែរចាប់ពីថ្ងៃហ្នឹងទៅបិទហាងចោលអស់មិនបាច់រកស៊ីបាច់អីទេណូអនឡាញមើលអាមួយសក់ពោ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 អានោះសក់ដូចបងឃើញទេបងបងអូឲ្យខ្ញុំរស់ស៊ីមានបានហើយឲ្យអាអូបារមីស័ក្តិសិទ្ធខ្លាំងបងម៉ែនឹងស្ដាប់មិនអូស័ក្តិសិទ្ធណាហាសូមឲ្យផែនរបស់ខ្ញុំទាំងប្រមាណទាំងផែនស្អីស្អីវាជោគជ័យទាំងអស់អូយគាត់សាំម៉េះកំពុងតែបារមីចូលអូចូលហើយបងបងឲ្យគេបងឲ្យបងឆាប់ជោគជ័យហើយណៃឆាប់មានកូនបងឈួតហើយបងបងឈួតបងដឹងថាបងជាបងមិនមកទេម៉ែយើងអូម៉ែយើងមកដាក់ក្នុងបន្ទប់ទឹកហើយនិយាយច្រើនម៉េះម៉ែយើងគេស្លាប់ក្នុងបន្ទប់ទឹកម៉ែស្លាប់អឺហោះបាញ់នេះដល់សារមួយថ្ងៃទាំងអស់ហ្នឹងអាបាទបីឡប់អានេះតែឆានអាឈួតមិនច្បាច់កោអាងាប់មកងាប់ទៅអាចឹងរៃអាថុកទៀបអានេះតែឆានអាខ្លាខ្មុំលេលើហើយបាយនៅឈួតនៅនឹងនោះអង្ការទៀតអឺចាំទៅបងឈួតនាំបងទៅប៉ែតជាទៅអត់ដឹងប្រាប់ហើយថាឲ្យយកម៉ែទៅប៉ែតឲ្យយកម៉ែទៅប៉ែតទៅអាឡាទៅទៀតលឿនហើយមើលគាត់មកអសមួយនេះអញអត់បានឡើយអូអាបោកបានម៉ូតូគេមួយអាបោក2ថ្ងៃសោះបានតប1អា
គេមិនដាក់លុយផងដាក់អីផងអានេះងឿនដាក់មនស្កោហើយទៀតអាស្គូតអឡប់អីអាអើគុនបានថ្មីបងប្រុសថ្ងៃអត់មានបាយស៊ីស៊ីស៊ីស្តេកពីបកងជាផ្លូវមួនតាំងទៅយកបានថ្មីបងប្រុសមកកាន់ណៅអូរបៀបទាញយកនឹងចុចឈ្មោះកម្មវិធី L192 ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search វាយពាក្យ L192 ចុចប៊ូតុង Download ចូលទៅកាន់ App L192 បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទាញយកនឹងប្រើប្រាស់កម្មវិធី L192 ឥឡូវនេះ